Kenya Sengthiri, mấy thư vị khám ai Amerikan đã cùng phụng chụp con thân này kia nơi bây xo rì chế thân này phụng bình. Bạn bảo cách phơi cô tạc cam bằng ọt đá hà rì dạy bê đọc thân ngay chạp bị thân ngay tì bàm bì khai thân nụ chân ám bì bố mà phải bày. Ní bởi dung tam sự đầy thay lãnh ca mùi rô bò lô Charit Chinsa, mấy thư vị rô bò Kenya Sengthiri, đã viêu ế tụ tụ bàn ở thân ngay sụp này. Ní chứ cô tạc cam bằng ọt đá hà lực tì bì đã lực tì mùi thư lãnh ca bì khai cả đá chân ám này. Chúng nông chúm rết nơi xa lạc thó. Để cổng nâng thơ lăng nơi sắp đá cơ rơi cư nơi thang ngay tì đập bay khai thân nụ chân nằm bì bố mập hệ bày. Bật tạm dịch đầy thơ lăng ca rồi bỏ mê thư ví. Cô tạc ca mà ngọt ra hà nít thơ lăng đầm bay tiêm tiê xích nê ca anu vật chấp áp ôi miên phiếp dụt tê thua rồi bỏ cả nhà. Từ đầu bàn cổ rốt nụ khổng đầm nai ca nít tệ vị thí nơi xa lạc thó. Nâng đầm bay ôm piêu vân yêu ôi tâm lệ cho ca cho ខ្លាំងអំពីសុខភាពរបស់កញ្ញាសេងធីរីក្រុមគ្រួសារអំពីវានីមានការទម្លាក់ចោលការចោលប្រកាន់លើកញ្ញានេះបើយោងតាមសេចក្តីថ្លែងការណ៍របស់កញ្ញាសេងធីរីដែលបានដកស្រង់សម្ដីរបស់បងប្រុសកញ្ញាសេងធីរីក៏លោកម៉ាឌីធីរី លោកម៉ាឌី ធីរី បានទទួលអោយប្រធានាធិបតីអាមេរិកលោកជូបៃដិននិងរដ្ឋមន្ត្រីការបរទេសលោកអានតូនីប្លីនខិនថ្លែងសារធារណៈភ្លាមៗថាការឃុំឃាំងកញ្ញាសេងធីរីគឺមិនត្រឹមត្រូវឬខុសច្បាប់លោកនុតសាវណ្ណាអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃប្រាក់ VOA ថាកាត់ធ្វើកតកម្មបងអត់អាហារនេះជាការអនុវត្តសិទ្ធិរបស់កញ្ញាដែលសមត្ថកិច្ចមិនអាចរំលោភបំពានបានឡើយអញ្ចឹងខាងយើងមានតែត្រៀមខាងគ្រូពេទ្យក៏ដូចជាមហូបអាហារដាក់ជូនគាត់ជាប្រចាំហើយនឹងតាមដានសុខភាពគាត់ជាប្រចាំហើយនឹងនិយាយលួងលោមគាត់ដើម្បីកុំឲ្យគាត់ធ្វើអីប្រេះផ្ដាសមិនទេ នៅជាទទួលបន្ទុកទូទៅនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសំអាតលើកឡើងថាសកម្មភាពរបស់កញ្ញាសេងធារីកន្លងទៅគឺជាការលើកកម្ពស់ការអនុវត្តសិទ្ធិនិងថាកញ្ញាមិនគួររងការចោទប្រកាន់ធ្ងន់ធ្ងរបែបនេះឡើយនៃការពារសិទ្ធិមនុស្សរូបនេះជំរុញឲ្យអាជ្ញាធរទម្លាក់បទចោទមកលើកញ្ញាសេងធារី ការពិខែកញ្ញាឆ្នាំ2023នេះកញ្ញាសេងធីរីត្រូវបានបញ្ជូនចេញពីពន្ធនាគារក្នុងខេត្តព្រះវិហារមកកាន់ពន្ធនាគារព្រៃសរនៅរាជធានីភ្នំពេញវិញតាមការស្នើសុំរបស់មេធាវីកញ្ញាការពីថ្ងៃទី14ខែមិថុនាឆ្នាំ2023 សាឡាដំបងរាជធានីភ្នំពេញបានសម្រេចផ្តន្ទាទោសកញ្ញាសេងធារីដាក់ពន្ធនាគាររយៈពេល6ឆ្នាំពីបទរួមកំណត់ក្បត់និងបទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមតេតងនឹងផែនការមាតុភូមិនិវត្តមិនជោគជ័យរបស់លោកសំរងស៊ីកាលពីចុងឆ្នាំ2019ការពីដើមខែមិថុនាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងថាលោកមិនដោះលែងឬបន្ធូរបន្ថយទោសដល់មេធាវីខ្មែរអាមេរិកកញ្ញាសេងធារីឡើយដោយសារតែមានអន្តរាគមន៍ពីបរទេ
không lúc miền cảnh nhà xây thể rí phong đại. Rí ca bí rí chật thiên ni phân nông bình.